Sao mà chơi những cái chó? Ông chúng ta phải cầm to cái chấm nạc ca, cái chấm thi chấm nạc ca. Mình mấy nhé, ông chúng ta phải bàn chấm riêng hơi thà chia bắt to này, cứ chấm to ca xua chấm lời để chuẩn tập trao. Anh nói đấy, mình thì cũng khen ngoài nòm luôn lục mình luôn chia một cành chờ riêng vùng của chỗ xe nơi bị mộc ông chúng ta đi. Sống chơi sắp đi nhà rồng ăn trái chiên. Thank you, Mr. President. While Mr. Nunche is being brought to the dock, just one follow-up on the morning's testimony. We wanted to make sure, and I assume this was Council's intention, but we wanted to make sure that both D913, the written record of Long Narin's interview, and D91/3.1, the complete transcript, were both put before the chamber. The latter document is one that was posted fairly recently, so it's not on any of the party's document list. But we do agree with Mr. Carnos that this should be part of the record. And we also, as I've said, support his proposal that future witnesses do be provided the opportunity to look at both the written record and the transcript where it is available. Well, the proposal also went. Mr. President, look, can I ask you, can I ask you to come to the stand up for a moment? I'm going to ask you to come to the stand up for a moment. I'm going to ask you to come to the stand up for a moment. My apologies, Mr. President. The request went even further, which is to have the entire transcript translated in both English and French. And therefore, in the preparation, judges who may wish to look at the entire transcription as opposed to relying on the selective summary have that available. It also allows the parties to also bring out inconsistencies. It also allows the chamber to see where investigators may have suggested answers to the witnesses. So that was our entire submission, Your Honor. And that's why we wanted to point it out this morning. Thank you. Thank you. บ่ขอบคุณคือการกดตรงกลระบบมติระบบพิคีจังปีสหประชาชาติหนึ่งมีจะมีการพิคดีเอียงซีให้องค์จำเริญสมจำเริญออกลูกท่าองค์จำเริญนั่งเชิงอนุสารณะเปียปอนนั่งปัญหาเตียงนี่ในขนมอมลองเปียชับชับคำบอกในเฮียเกี่ยวกับเป็นโตองค์จำเริญสมบุกโกลปิติกาจุนเตอร์ Good morning, Mr. Nunchie. I wanted to first go back to something that happened yesterday and ask you, during the time that you were the Deputy Secretary of the Communist Party of Kampuchea, did you receive biographies of cadres and interrogate them regarding their political tendencies as you did yesterday with Long Narin? โดยได้ลงนงนรินบานชลาวิกาพิมพ์สมัยใดหรือเต้สมกรุบลูกประเทศการเงียนนี่มันเหมือนการเงียบบอกยมเต้
ការសួរចម្លើយការអីអីនេះពីព្រោះខ្ញុំនៅខាងនីតិបញ្ញត្តិអានេះជាផ្នែកខាងរដ្ឋបាលWhat was the purpose of having party members prepare biographies? គោលបំណងឲ្យកម្មាភិបាលបកឬសមាជិកបកសរសេរប្រវត្តិរូបសង្ខេបនោះគឺមានគោលបំណងអ្វីដែរ? តាមខ្ញុំដឹងទាំងអស់គ្នាអ្នកណាចូលបកត្រូវសរសេរទាំងអស់ដើម្បីដឹងប្រវត្តិរូបហើយដើម្បីដឹងអត្តចរិតដឹងទស្សនៈដឹងគោលជំហរដឹងសមត្ថភាពដើម្បីបកជួយណែនាំតម្រែតម្រង់អប់រំឲ្យត្រូវតាមទិសដៅដែលជាអត្តចរិតរបស់មនុស្សនោះWhen you say tendencies, what do you mean by that, Mr. Chair? Could you explain what that means? ពាក្យថានិន្នាការគឺអានេះបើនិយាយឲ្យត្រង់ទៅគឺថាការនិយមទៅខាងណានិន្នាការទៅខាងឆ្វេងឬនិន្នាការខាងស្ដាំឬនិន្នាការអព្យាក្រឹតអានេះនៃនិន្នាការមានន័យយ៉ាងនេះWere biographies also used to determine if party members had the proper class background ដើម្បីកំណត់ថាសមាជិករបស់បកនោះគឺមានវណ្ណៈត្រឹមត្រូវតើពិតជាដូច្នោះដែរឬទេត្រង់នេះខ្ញុំសូមគោរពជំរាបលោកប្រធានអាចនឹងវែងបន្តិចប៉ុន្តែខ្ញុំខំសរុបឲ្យខ្លីបញ្ហាចូលបកកុម្មុយនីសកម្ពុជាមានលក្ខខណ្ឌជ្រើសរើសយុធាតរបស់វណ្ណៈក៏ប៉ុន្តែមិនមែនវណ្ណៈនិយមទេគឺយកទស្សនៈគោលជំហររបស់វណ្ណៈអធនគឺរបស់វណ្ណៈបតិវត្តហ៊ានលះបង់ផលប្រយោជន៍ផ្ទាល់ខ្លួនដើម្បីផលប្រយោជន៍រួមមិនប្រើអំណាចមិនប្រើអញ្ញាមិនស្រីមិនស្រាមិនលុយកាក់មិនពាលាអាវ៉ាសែWere biographies also used to determine if party members had any connections to enemies of the party? វាមានចំណងពាក់ព័ន្ធទៅនឹងខ្មាំងរបស់បកតើដែរឬទេតើពិតជាដូច្នោះដែរឬទេខ្ញុំជំរាបលោកប្រធានគោរពលោកប្រធានខ្លះមានប៉ុន្តែភាគច្រើនគ្មានបើអ្នកណាមានយើងគោរពដាក់យើងទឿនរំលឹកឲ្យកុំឲ្យគេលះបង់ចោលគំនិតនេះចោលចេញហើយមកកាន់យកនៅគំនិតរបស់វណ្ណៈបតិវត្តវិញThe
Did I hear you correctly as saying that all party members were required to do biographies? សមាជិកបកទាំងអស់គឺតម្រូវឲ្យសរសេរប្រវត្តិរូបតើពិតជាដូច្នោះដែរឬទេ?ពិតដូច្នោះមែន Was the practice of requiring biographies something that started prior to April 1975?And if so, when did you start the practice of requiring party members to prepare biographies? ឆ្នាំ1975ប្រសិនបើដូច្នោះមែនថានៅពេលណាដែលលោកចាប់ដើមឲ្យគេរៀបចំសរសេរប្រវត្តិរូបនោះតាមខ្ញុំចាំសរសេរប្រវត្តិរូបតាំងពីថ្ងៃសុំចូលបកJust to be clear then, this was a practice that was used in the 1960s then? ការតម្រូវឲ្យសរសេរប្រវត្តិរូបនេះគឺជាទម្លាប់ដែលគេឲ្យធ្វើឡើងតាំងពីទសវត្សរ៍ទី60មកម្ល៉េះតើពិតជាដូច្នោះដែរឬទេ?តាមខ្ញុំចាំតាំងពីមុនសតវត្សរ៍60ម្ល៉េះThank you, Mr. Nunchea.I'd like now to turn to ask a few questions regarding the party statute that Judge Cartwright put before the chamber the other day, which is document D366/7.1.187.ឯកសារ D366 លើ7.1 លើ187ខ្ញុំមិនដឹងថាតើមានលក្ខណិកៈបាក់នេះមួយច្បាប់នៅចំពោះមុខដែរឬទេបើសិនបើអត់មានទេខ្ញុំសូមផ្ដល់ជូនលោកAnd I'd like to specifically refer you to Khmer ERN 00442268, which is also English ERN 00184037, and French ERN 00292926.And Mr. President, I request permission to put the Khmer version on the screen so the witness and the court can see it there also. So I wanted to ask you a couple of questions about Article 6. Article 6 of the party statute starts as follows. Quote, the Communist Party of Kampuchea takes the principle of democratic centralism as its organizational foundation. My first question is, what was the principle of democratic centralism? សូមគោរពលោកប្រធានដែលហៅថាគោលការណ៍ប្រជាធិបតេយ្យប្រមូលផ្ដុំនេះគឺប្រមូលផ្ដុំគំនិតទស្សនៈការយល់ដឹងតាំងពីបកជនរហូតដល់មកឆឹមបកហើយប្រជាធិបតេយ្យប្រមូលផ្ដុំនេះអនុវត្តទូទៅសូមបីតសាខាបកដែលនៅតាមភូមិដែលនៅតាមឃុំក៏អនុវត្តនៅប្រជាធិបតេយ្យប្រមូលផ្ដុំនេះដែរគឺយកមតិរបស់គ្រប់បកជនទាំងអស់
ហើយលេខាបៈសរុបបើលេខាបៈសរុបមិនត្រូវបកជនមានសិទ្ធបន្ថែមបន្ថយឬក៏តវ៉ាAnd I'd also like you to refer to Article 6.2, which provides quote, all of the various decisions of the party must be made collectively, end quote. Was the principle of collective decisions part of the principle of democratic centralism?គឺជាផ្នែកមួយនៃប្រជាធិបតេយ្យប្រមូលផ្ដុំដែរឬទេសូមជម្រាបលោកប្រធានមាត្រា2គ្រប់ការគ្រប់ការសម្រេចផ្សេងផ្សេងរបស់បកត្រូវធ្វើឡើងដោយសមូហភាពបាននេះថាកែអង្គការសម្រាប់អវយវ័យទាំងអស់របស់បកត្រូវរួមគ្នាសម្រាប់មិនមែនបុគ្គលសម្រាប់ទេwas the principle of collective decisions and democratic centralism part of the party statute that was adopted at the first party congress in 1960 នៃលក្ខណិកបៈដែលត្រូវបានគេអនុម័តនៅដើមទសវត្សរ៍ទី60តើមែនដែរឬទេប្រជាធិបតេយ្យសំគោរពលោកប្រធានប្រជាធិបតេយ្យប្រមូលផ្ដុំនេះក៏វាផ្នែកមួយនៃសមូហភាពដឹកនាំដែរឯសមូហភាពដឹកនាំក៏វាជាផ្នែកមួយនៃប្រជាធិបតេយ្យប្រមូលផ្ដុំដែរWhat I was asking Mr. Nunche is whether this was aa principle that was adopted and approved by the party at the Congress in 1960. នៅក្នុងមហាសន្និបាតបកក្នុងទសវត្សរ៍ទី60តើមែនដែរឬទេគោលការណ៍នេះអនុសម្រាប់និងអនុវត្តនៅគ្រប់សន្និបាតបកគឺបកប្រកាន់យកនៅគោលការណ៍នេះជាស្ថាពរSo this was a principle that was in effect the entire time that you were deputy secretary of the party is that correct ទោះបីក្នុងពេលដែលលោកជាអនុលេខាបកក៏ដោយតើពិតជាត្រឹមត្រូវដែរឬទេខ្ញុំជម្រាបលោកប្រធានត្រឹមត្រូវAnd this was a principle that applied to decisions of the Central and Standing Committee. Is that correct? ក្រុមសំខាន់គ្រប់ការចាត់តាំងរបស់បកត្រូវអនុវត្តតាមគោលការណ៍នេះទាំងអស់ក៏ប៉ុន្តែខ្ញុំសូមជម្រាបថាវាមិនមែន100%ទេជួនកាលវាមានខ្វះមានចន្លោះខ្លះដែរស៊ីសងនៅនឹងបុគ្គលអ្នកអនុវត្តខ្ញុំសូមលើកឧទាហរណ៍ឲ្យច្បាស់បើអ្នកអនុវត្តនោះមានធាតបុគ្គលនិយមគឺបានសេចក្តីថាអាត្មានិយមអឺ
ឬបើនិយាយភាសាខ្ញុំសូមប្រើភាសាសាមញ្ញទៅចុះក្នុងតុលាការខ្ញុំសូមអនុញ្ញាតអញ្ញនិយមស្អីក៏អញ្ញបើមានអញ្ញនិយមហើយបើមានអញ្ញបើមានអញ្ញនិយមបើមានអញ្ញនិយមបើមានកម្មសិទ្ធិរបស់អញ្ញបើមានកម្មសិទ្ធិរបស់អញ្ញអញ្ញអនុវត្តតាមគំនិតរបស់អញ្ញអានេះក៏មានទាំងនេះហើយដែលបកត្រូវខំអប់រំកំចាត់នៅទស្សនៈអញ្ញនិយមហើយកសាងនៅទស្សនៈសមុហភាពនិយមWas the principle of collective decisions followed at the meetings of the standing and central committee that you attended? នៅក្នុងពេលប្រជុំរបស់គណៈមជ្ឈិមនិងគណៈអចិន្ត្រៃយ៍ដែលលោកបានចូលរួមប្រជុំនោះដែរឬទេ? អនុវត្តសូមគោរពលោកប្រធានអនុវត្តទាំងអស់. And could you describe or explain to the chamber the process by which party organizations such as the standing or central committee made collective decisions? គណៈមជ្ឈមនិងគណៈចន្ទ្រៃតើគេធ្វើសេចក្តីសម្រេចសមូហភាពនោះតាមរបៀបណាហើយគេធ្វើយ៉ាងម៉េច? សូមជម្រាបលោកប្រធានសមូហភាពបានន័យថាប្រជុំរួមគ្នាទាំងអស់មានមតិជាប្រជាធិបតេយ្យប្រមូលផ្ដុំប្រជុំអីក៏អញ្ចឹងដែរមិនមែនត្រឹមតែប្រជុំមកឆែមប្រជុំអចិន្ត្រៃយ៍ទេហើយលេខាអចិន្ត្រៃយ៍ឬលេខាមកឆែមបាជាអ្នកសរុបបើកាលណាសរុបហើយមិនពេញចិត្តអង្គប្រជុំអង្គប្រជុំមានសិទ្ធិដើម្បីមានមតិតទៅទៀតឬមានមតិតវ៉ារហូតដល់កាលណាឯកភាពគ្នាជាធ្លុងមួយជាសមូហភាពឯកភាពគ្នាជាធ្លុងមួយទើបចាត់ទុកជាបានការបើមិនតន់ឯកភាពគ្នាទេពិភាក្សាគ្នាតទៅទៀតសូមចប់ And is it correct then that all decisions of the standing and central committee during the period that you were deputy secretary were made in accordance with the collective decision process you just described? សូមលោករៀបរាប់បន្តិចលោកប្រធានខ្ញុំមិនយល់សំណួរសូមសួរម្ដងទៀតសាភិញ្ញាតាំងសំណួរសាជាថ្មីនោះThis practice that you've described of reaching collective decisions, this was a practice that was followed by the Standing and Central Committee during the time that you were Deputy Secretary of the party. Is that correct? កាលៈទេសៈទាំងអស់អនុវត្តនៅមេគានេះទាំងអស់ជាទូទៅគោលការណ៍នេះជាគោលការណ៍សកលរបស់បកកុម្មុយនីសកម្ពុជាអនុវត្តតាំងពីសាខាបករហូតដល់មជ្ឈមបកមិនមែនតែក្នុងកំឡុងដែលខ្ញុំធ្វើអនុលេខាទេThank you for clarifying that, Mr. Nunchea. I wanted to turn now to a couple of follow-up questions regarding your training in Vietnam from 1951 to 1953.
Could you tell us how many different locations or schools did you study at in Vietnam during that 1951 to 53 time period? Khiom mình tên tới Việt Nam thì Hà Pi còn nữ tới tới Hà Bì ai ca tới Riên Sâu nữa mình miền Riên Nâu Khổng Prey miền Sà La Thuơ Ẩm Pi Sắc mình miền miền សាលារៀនអីធំដុំជាឈើជាអីទេឯការរៀននេះខ្ញុំសូមជម្រាបគឺមានកម្មាភិបាលវៀតណាមដែលធ្លាប់ទៅរៀននៅស្រុកចិនមកណែនាំអំពីវិធីរៀនសូត្រតាមរបៀបថ្មីគឺមួយ ចែកឯកសារឲ្យបកជនម្នាក់ម្នាក់ពិនិត្យពិចារណាខទី2មកពិភាក្សាគ្នាខទី3ពាក់ព័ន្ធខ្លួនឯងតើក្នុងឯកសារនឹងមានអ្វីដែលនិយាយដល់ខ្លួនឯងទេ ឧទាហរណ៍ដូចជាខ្លួនឯងនេះបកជននេះសេរីនិយមអាត្មានិយមបុគ្គលនិយមមិនគោរពការចាត់តាំងមិនគោរពឋានៈដឹកនាំអីអីអស់នេះយកមកពាក់ព័ន្ធនិយាយឲ្យអង្គប្រជុំស្ដាប់សិនរួចទៅអង្គប្រជុំ đành đau xạ xua hơi sờ rộng có phần tế tạm trong sân kết vì mình mới chơi tế bỏ ra sốt tận ổ thì bị bố bạc cái chuồn khá xe mọt trông nâng ca riêng sốt cứ bình chơi nhẹ ơ nâu tê xa ná cô chùm hóa khó cho con bọc luôn đã ông bấy ơi xa mùa phép chui bọn ta miên bạc cái chuồn khá miên xa tê ả rõm pi cứ xa tê ả rõm mùi chùm hóa xâm rạp nì dế ơi ông phải chôm xa nạp à nâng cư lớp xa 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 lê ឯសតិអារម្មណ៍សម្ងាត់ណាឧទាហរណ៍ដូចជារឿងខូចកាចនឹងស្រីញីរឿងពុករលួយលក់កៅស៊ូឬក៏លក់អីអីរបស់ប៉ាអានឹងគេមិនដែលនិយាយទេតើតែដេញដល់សាកសួរសាចោះសាឡើងជាណាមានកន្លះខែ ដូច្នោះការរៀនសូត្រនេះដូចជាលោកបានសួរអញ្ចឹងគឺថាមិនមែនជាបញ្ហាប្រយុទ្ធជាការប្រយុទ្ធខាងផ្នែកសតិអារម្មណ៍បើប្រយុទ្ធខាងយោធាណាតាមខ្ញុំសង្កេតមើលវាស្រួលទេពិតមែនមានស្លាប់មានរស់ប៉ុន្តែដល់ប្រយុទ្ធរួចហើយមកដេកលក់ក៏ប៉ុន្តែការរៀនសូត្រប្រយុទ្ធខាងសតិអារម្មណ៍ ពិបាកណាស់មិនមែនងាយទេតើនិយាយមិននិយាយស្មោះត្រង់ចំពោះខ្លួនឯងឬក៏មិនស្មោះត្រង់ហ៊ាននិយាយទេឬក៏មិនហ៊ាននិយាយឧទាហរណ៍ដូចជារឿងជាពិសេសរឿងស្រីញីស៊ីផឹកលុយកាក់
មិនអនុវត្តមេគានយោបាយរបស់បកឬក៏តាកតួងជាមួយខ្មាំងក្បត់បកបញ្ហានេះពិបាកឆ្កឹះកកាយណាស់តើទៅជីកឲ្យជ្រៅក្នុងភាសារៀនសូត្រគេហៅថាជីកឲ្យជ្រៅរកឲ្យឃើញបញ្ហាឲ្យអស់ឫសអស់គល់នេះខ្ញុំសូមជម្រាបអនុញ្ញាតវិញបន្តិចដើម្បីឲ្យយល់ Just so we're clear, you went to Vietnam in 1951, but you're saying you did not startstudying at any of the party Vietnamese party schools until 1953. Is that correct? 53 ទើបលោកបានទទួលការបណ្ដុះបណ្ដាលតើនេះត្រឹមត្រូវដែរឬទេ?តាមខ្ញុំចាំត្រឹមត្រូវ Did you study guerrilla warfare?តើលោកមានបានរៀនសូត្រអំពីសង្គ្រាមឧទាមនៅប្រទេសវៀតណាមភាគកណ្ដាលដែរឬទេលោកប្រធានគោរពលោកប្រធានខ្ញុំចង់សួរបញ្ជាក់យ៉ាងម៉េចហៅថាសង្គ្រាមឧទាមខ្ញុំមិនដែលឮ Did you tell Mr. Tet Sambat?តើលោកមានបានជម្រាបលោក at a school in central Vietnam លោកបានរៀនសូត្រអំពីសង្គ្រាមឆ្លប់នៅភាគកណ្ដាលនៃវៀតណាម the leader of the Khmer Issarak movement ដែលក្នុងនេះមានការចូលរួមរៀនសូត្រពីបណ្ដាមេដឹកនាំខ្មែរអិសរៈតើតាមត្រូវដែរឬទេបើសង្គ្រាមឆ្លប់មានប៉ុន្តែសង្គ្រាមឧទាមមិនដែលមានទេការរៀនសង្គ្រាមឆ្លោបនេះខ្ញុំមិនដែលបានរៀនសូត្រជាខ្សែសង្វាក់អីទេក៏ប៉ុន្តែស្ដាប់អ្នកដែលគេទៅធ្វើសង្គ្រាមគេនិយាយអំពីគោលការណ៍នៃសង្គ្រាមឆ្លោបសង្គ្រាមឆ្លោបនេះគឺជាសង្គ្រាមរបស់ប្រជាជនហើយគេមានគោលការណ៍របស់គេបើលោកប្រធានអនុញ្ញាតខ្ញុំនឹងនិយាយថែមបន្តិចទៀតអំពីសង្គ្រាមឆ្លប់នេះវាវែងណាស់សូមជើញអង្គជំនះអនុញ្ញាតខទី1យ៉ាងម៉េចហើយសង្គ្រាមឆ្លប់សង្គ្រាមឆ្លប់គឺប្រជាជនទាំងអស់ក្មេងចាស់ប្រុសស្រីធ្វើសង្គ្រាមតាមគ្រប់រូបភាពបែបយ៉ាងទាំងអស់គោលការណ៍សង្គ្រាមឆ្លប់ទី1គឺយកតូចវាយធំពីព្រោះវាឆ្លប់មិនវាយទល់មុខយកតិចវាយច្រើនយកគុណភាពវាយបរិមាណវាយរហ័សឈ្នះរហ័សប្រមូលសម្ភារៈសឹករហ័សហើយដករហ័សនេះជាគោលការណ៍ធំធំរបស់សង្គ្រាមឆ្លប់ដែលខ្ញុំបានធ្លាប់ឮមកដែលធ្លាប់ស្ដាប់មកព្រោះខ្ញុំមិនដែលបានចូលរៀនសាលាសង្គ្រាមឆ្លប់ទេបងប្អូនដូចជាខ្ញុំបានជំនាញហើយខ្ញុំមិនដែលចូលរៀនសាលាយោធាទេហ៊ូអឺធីពីពលហ៊ូឌីដអាតេនតាគ្រប់ទាំងលោកសំរេចណាសំជិះលោកមេតាវីសូមគោរពលោកប្រធានខ្ញុំសូមជំទាស់នឹងលោកប្រេញ្ញាដែលលោកប្រេញ្ញាយកឯកសាររបស់ធិដ្ឋសម្បត្តិខ្ញុំមកនិយាយនៅពេលនេះពីម្សិលមិញខ្ញុំបានជំទាស់ម្ដងរួចទៅហើយសភៅរបស់លោកធិដ្ឋសម្បត្តិដែលប្រេញ្ញាបានបង្ហាញនោះมันយកជាការបានទេពីព្រោះអីភាសាមានតែមួយគឺអង់គ្លេសខ្មែរអត់មានបារាំងអត់មានហើយលោកយកមកប្រើផ្លូវការ
ហើយមិនដឹងជាសិភើនឹងមកពីណាទៅណាទេគេដាក់លក់ក្នុងផ្សារលោកយកមកប្រើប្រើការខ្ញុំមិនទទួលស្គាល់ម្ល៉េះហើយខ្ញុំសុំបដិសេធម្ដងទៀតចំពោះលោកអាជ្ញាកុំឲ្យយកសិភើរបស់លោកសុត្រីសម្បត្តិមកប្រើសារជាថ្មីសូមអរគុណបាទអរគុណចំទាស់របស់មេធាវីកាពីក្តីនុនជាមានប្រសិទ្ធភាពថាព្រញ្ញាមិនអាចយកសិភើនិពន្ធរបស់ថេបសម្បត្តិមកដេញដោលបានទេពីព្រោះអង្គជំរះមិនទាន់បានដាក់សម្ដែងដាក់នៅចំពោះមុខអង្គជំរះនៅឡើយទេលើសិភើនេះពិតមែនតែការសុំមែនប៉ុន្តែមិនទាន់បានដាក់ទេកាលពីលើកមុនគឺលោកស្រីជាក្រុមបានជម្រាបជូនលោកហើយថាបើមិនជាលើកក្រន់តែលើកអំពីតំណែងតំណងបុគ្គលដើម្បីបញ្ជាក់អំពីតំណែងតំណងបុគ្គលគឺมันមានការទោះអីទេប៉ុន្តែបើទៅសួរអំពីខ្លឹមសារនៃចេញអំពីសិភើនិពន្ធនោះគឺมันទាន់អនុញ្ញាតទេលុះត្រាតែអង្គជំរះសម្រេចចំពោះឯកសារដែលត្រូវដាក់នៅចំពោះមុខអង្គជំរះជាមុនសិនThank you, Mr. President. I was just asking a question, but I will not use that book until the ruling is made on that. And I would just inform council that we did not actually get this at a bookstore. When we did learn of it, I went immediately to the Monument bookstore, and they did not have it in stock. But fortunately, someone at the library had ordered it. A few months ago, and it was in the court's library, not checked out. So that's how the document, the book was obtained, and then put immediately onto the case file. But I will proceed and not use the book until a ruling is made. Mr. Nun Chea, the schools that you attended in Vietnam, were you taught in Vietnamese? ប៉ុន្តែភាគច្រើនវៀតណាមគេអូទិសនាមប៉ុន្តែយើងមកពិភាក្សាគ្នាក្នុងចំណោមណែសិក្ខាកាមខ្មែរជាភាសាខ្មែរWhile you were attending these schools, were you able to either speak or read Vietnamese? លោកចេះអានឬក៏ចេះនិយាយភាសាវៀតណាមបានដែរឬទេ?សូមជម្រាបលោកប្រធានខ្ញុំចេះនិយាយតិចតិចចេះអានតិចតិចក៏ប៉ុន្តែជាភាសានយោបាយយល់បានខ្លះប៉ុន្តែភាសាធម្មតាគេហៅថាជាភាសាផ្សាខ្ញុំមិនសូវយល់ទេWhen did you learn to speak and read Vietnamese? នៅពេលណាដែលលោកចាប់ផ្ដើមនិយាយភាសាវៀតណាមលោកនុនជាសូមជម្រាបលោកប្រធានខ្ញុំចាំទេខ្ញុំជំរាបចេះពេលដែលមកធ្វើបដិវត្តឆ្នាំ1951នៅមន្ទីរការិយាល័យទាំងអស់មានខ្មែរមានវៀតណាមធ្វើការជាមួយគ្នាវៀតណាមរៀនភាសាខ្មែរខ្មែររៀនភាសាវៀតណាមព្រឹកប្រហែលឡើងក្រោយពីធ្វើភារកិច្ចសួនខ្លួនហើយរៀនសូត្រ1ម៉ោងអ្នកណាចង់រៀនភាសាវៀតណាមរៀនទៅអ្នកណាវៀតណាមណាចង់រៀនភាសាខ្មែរក៏រៀនទៅdo you recall
when you returned to Cambodia from Vietnam, whether that was before or after the 1954 Geneva Accord. ឬក៏យ៉ាងណាដែរសូមជម្រាបលោកប្រធានពេលនោះតាមខ្ញុំចាំដូចជាសម្រេចកិច្ចព្រមព្រៀងហ្សឺណែវហើយand in 1955 or 54 after you had returned នៅក្នុងចន្លោះពីឆ្នាំ54ទៅដល់55ក្រោយពីលោកវិលត្រឡប់មកពីប្រទេសវៀតណាមវិញតើពេលនោះលោកត្រូវបានតែងតាំងជាអនុលេខាជាលេខាគណៈកម្មាធិការបដិវត្តន៍ក្រុងភ្នំពេញមែនឬទេមិនមែនទេកាលនោះខ្ញុំត្រឡប់មកវិញមានគេចាត់តាំងជាសាខាជាគណៈបកភ្នំពេញហើយគឺវុនវេតឈ្មោះវុនវេតហើយខ្ញុំនេះគ្មានភារកិច្ចអីឲ្យចប់រອບទេក្រន្តជួយពីអ្នកកាលនោះជួបពីអ្នកសឡុតសជួយការងារនេះនោះបន្តិចបន្តួចឲ្យលោកតាទូសមុទ្រពីព្រោះលោកតាទូសមុទ្រកាលនោះតាមខ្ញុំចាំដូចជាកត់ជាគណៈមកឆឹមហើយគ្មានអ្នកណាជួយធ្វើការកើតបានជាឲ្យខ្ញុំហើយនឹងសឡុតសនេះជួយធ្វើការដូចជាខ្ញុំបានជម្រាបម្ដងរួចហើយខ្ញុំមិនបាច់ជម្រាបទៀតក៏បានដែរកុំឲ្យវាដែររខាតពេល Why don't you tell the chamber about the first time you met Salot Sar ជម្រាបជូនអង្គជំនុំជម្រះថាលោកបានជួប Salot Sar ក្រោយមកគឺថា Salot Sar នេះបានដាក់ឈ្មោះថាឈ្មោះប៉ុលពតតាំងពីមុននោះមកតាមខ្ញុំចាំជំរាបលោកប្រធានតាមខ្ញុំចាំខ្ញុំបានជំរាបអីចឹងសណុតសឬក៏ប៉ុលពតហៅប៉ុលពតMr. President, I have no recollection of that, so I would ask that the witness tell us when he first met Salot Sar and explain the circumstances. Some Jumriab Lopatian Khyom Chub Salot Sar.រវាងឆ្នាំ1950 How did you meet Salot Sar? How were you introduced? Nana ke dai ke utesaniam lok ai skua Salot Sar. Som chomriep lok prathean. Neak dai utesaniam khnyom ai skua Salot Sar nu chmuoh Chan Samon. Hau khmau. Ke tveu ka nou krong Phnom Penh munWhat was Mr. Chan Samon's position with the party at the time he introduced you to Salot Sar? ពីនៅពេលនោះនៅពេលដែលគាត់ឧទ្ទិសនាមលោកឲ្យស្គាល់ Salot Sar
តាមខ្ញុំចាំសូមជម្រាបលោកប្រធានច័ន្ទសមន្នេះគាត់ធ្វើការជាសមាជិកបកក្រុងDid you and Salat Sar work together on the Phnom Penh committee of the party? សូមជម្រាបលោកប្រធានខ្ញុំនិងសាឡុតសធ្វើការជាមួយគ្នាជាជំនួយការលោកតាទូសមុទ្រមិនតាន់មានការចាត់តាំងអីទេJust so we're very clear, Mr. Nunchea, was there any point at which you were appointed secretary of the Phnom Penh committee? ពេលណាមួយដែលគេតែងតាំងលោកជាលេខាបកក្រុងដែរឬទេ?តាមខ្ញុំចាំគេអត់តាំងលេខខ្ញុំជាលេខាបកក្រុងទេ។Were you and Salat Sar later joined by Ing Sari in working with the Phnom Penh committee of the party? ពី Ing Sari ដើម្បីធ្វើការរួមគ្នានៅក្នុងបកក្រុងដែរឬទេ?សូមជម្រាបលោកប្រធានដំបូងឡើយខ្ញុំមិនដែលស្គាល់ Ing Sari ទេខ្ញុំស្គាល់តែខ្លួនខ្ញុំហើយនឹង Salat Sarហើយលោកតាទូសមុទ្រប៉ុណ្ណឹងទេហើយអ៊ីងសេរីខ្ញុំគ្រាន់តែឮឈ្មោះប៉ុន្តែខ្ញុំមិនដែលជួបគាត់ហើយមិនដែលស្គាល់គាត់ទេWell, did Mr. Ing Sari join you and Pol Pot and the other people who worked in the city branch on his return from France in 1957? ដោយជាខ្ញុំបានជម្រាបអញ្ចឹងគឺថាខ្ញុំមិនដែលស្គាល់គាត់ទេស្រាប់ឮតែឈ្មោះក៏ប៉ុន្តែដល់ការរៀបចំអកានោះស៊ូហេងធ្វើលេខាបកធ្វើលេខាមជ្ឈមបកដល់ស៊ូហេងនេះចាញ់ពីបាក់ទៅសារភាពលន់ឆ្នាំ1959ដល់អញ្ចឹងត្រូវរៀបចំបាក់ឡើងវិញពីព្រោះវាបាក់វាគ្មានលេខារៀបចំអ្នកណាគឺមានតែលោកតាទូសមុទ្រដែលកាត់ជាចាស់ទុំក្នុងឆ្នាំ1960ដល់ឆ្នាំ1961បាក់ធ្វើមហាសន្និបាតបាក់លើកទី1នៅនឹងអាស័យភ្លើងនៃកន្លែងធ្វើការនៃភ្លើងដែលមានអុកសគុណណាជាប្រចាំផ្ទះដូច្នោះការរៀបចំបាក់តាំងពីពេលនោះមកបានជួបគ្នានឹងអ៊ីងសេរីដែរមីស្ទ័រនុនឆេអឹម
notes of the discussion you had with Kem Nguyen in 1998, it is indicated that Ing Sari joined you and Pol Pot on the Phnom Penh Committee. Is that not correct? I'm sorry, for your honors, for the record, the reference is Mr. President, at this time, if the witness still has the documents from yesterday, I'd like to refer him to IS 20.28, which is the document he identified yesterday, and specifically to pages Khmer ERN 000 78190, English ERN 00184660, and French ERN 00596183. And if we could show on the screen the Khmer page 0078190, Mr. President. ខំងុននេះខ្ញុំស្គាល់មកក្រោយហើយទេធ្វើការនៅជាមួយតមុកឯប្រវត្តិខំងុននេះដូចជាខ្ញុំបានជម្រាបមកហើយគឺជាភ្នាក់ងាររបស់លោកនាយកហ៊ុនសែនឲ្យចូលទៅក្នុងជួររបស់បដិវត្តន៍ ដើម្បីយកការនេះឈ្មោះខឹមងុនហើយក៏ខ្ញុំក៏មិនដឹងពេលនោះមានការអីក៏ចេះសន្យាគ្នាទៅនេះជាការពិតមានអញ្ចឹងឯលេខសញ្ញារបស់ខឹមងុននេះគឺ 09 Mr. Ninche, I'm not asking you who Kem Nguyen was. I'm asking you whether when you had your chit-chat with him, you told him that Ing Sari had joined you and Pol Pot on the Phnom Penh Committee. You indicated you were truthful in your conversation with him, is that right? បញ្ជាក់ថាលោកនិយាយដោយស្មោះត្រង់នៅពេលដែលនិយាយជាមួយនឹងលោកខឹមងុនថាពិតជាត្រឹមត្រូវដែរទេតាមខ្ញុំចាំខ្ញុំប្រាប់ខឹមងុនថាខ្ញុំនិយាយនេះក្រៅផ្លូវការទេកុំយកជាបានការឯស្មោះត្រង់ឬមិនស្មោះត្រង់ Mr.
មានការខ្លះខ្ញុំប្រាប់ការពិតឲ្យខ្ញុំងុននឹងយល់តែមានការខ្លះខ្ញុំក៏មិននិយាយដែរពីព្រោះមនុស្សនេះខ្ញុំក៏ក្តាប់មិនសូវបានដែរព្រោះមិនមែនជាមនុស្សរបស់ពោះជាមនុស្សរបស់តាម៉ុកWell, let me refer you, Mr. Nguyen Che, to the next page of this document, which is Khmer ERN 0078191, English ERN 0018461, and French ERN 0056194. In this document, the following statement is attributed to you regarding Mr. Ing Seri. Quote, Ing Seri, he was what they called a leftist, what they called unruly, had gone way off to the left. Do you recall saying those things about Ing Seri, and what did you mean by calling him leftist and unruly? Excuse me. I'll object to this question. We cannot assume that our client has told this particular person that these things about Ing Seri. We do not know whether these notes are an accurate reflection of the conversation my client had. Mr. President, that's why I'm asking the witness whether he said these things about Ing Seri. ដែលសួរដោយសហប្រញ្ញានេះខ្ញុំមិនចាំទេពីព្រោះមិនបាននឹងចាំពីព្រោះក្នុងផ្ទៃក្នុងប៉មានការខ្លះឆ្វេងមានខ្លះការខ្លះស្ដាំវាចម្រុះគ្នាដូច្នោះមិនដឹងជាអ្នកណាណានៃកាយកិច្ចការនេះអ្នកណាខ្លះស្ដាប់ក៏សុំឲ្យតែខ្លួនខ្ញុំក៏ដោយពីណាយកទៅឆ្វេងទៅពីណាទៅស្ដាំទៅតើតែមានការប្រជុំមានកែអីកែប្រែគ្នាទៅអីទៅវាមិនបរិសុទ្ធទាំងអស់ទេខ្ញុំសុំជម្រាបអញ្ចឹងពីព្រោះបកកុម្មុយនីសកម្ពុជាមិនមែនជាដែកថែបមួយដុំទេវាមានឆ្វេងវាមានស្ដាំវាមានកណ្ដាលAnd did you consider Ing Seri a leftist? តើលោកចាត់ទុកលោកអ៊ីងសេរីថាឆ្វេងនិយមដែរទេខ្ញុំសូមជម្រាបលោកប្រធានខ្ញុំមិនដែលបានចាត់ទុកលោកអ៊ីងសេរីជាឆ្វេងនិយមទេជាបកជនមួយបានជួនកាការងារខ្លះកាត់ឆ្វេងក៏ជួយកសាងទីទីនគ្នាទៅបើមានបើគ្មានទេហើយទៅDid you consider Mr. Ing Seri to be stubborn and unruly? រឹងរូសហើយចេះដែរឬទេសូមជម្រាបលោកប្រធានខ្ញុំមិនដែលចាត់ទុកលោកអៀងសេរីជាអ្នករឹងរូសអីអីទេពីព្រោះផ្ទៃក្នុងប៉មានការអីណាកុំនិយាយក្រៅខាងក្រៅយកមកទីទានគ្នាផ្ទៃក្នុងបើអ្នកណារឹងរូសតែចេះទីទានកែប្រែទៅកុំយកទៅនិយាយក្រៅប៉នេះជាវិន័យរបស់ប៉សូមអញ្ជើញ
សូមគោរពលោកប្រធានសាស្ត្រថ្មីខ្ញុំសូមជំទាស់សំណួររបស់ប្រេញ្ញាដែលសួរពីរឿងលោកអៀងសេរីខ្ញុំយល់ថាហាក់ដូចជាប្រេញ្ញាក្តិចចង្អាឲ្យជុលគ្នាដើម្បីផលប្រយោជន៍ដាក់បន្ទុករបស់ប្រេញ្ញាពេលនេះសូមអរគុណMr. President, I'm not trying to do anything of the sort. There's statements that have been made in this interview regarding a relationship between Mr. Eng Sirih and Mr. Nguyen Chea in the late 1950s while they were in Phnom Penh that I am asking him questions about the information that's contained in this document. ជំទាស់គ្មានប្រសិទ្ធភាពថាប្រញ្ញាអាចតាំងសំណួរបន្តសួរពាក់ព័ន្ធនឹងបញ្ហានេះបានThank you, Mr. President. At this time, I move on to the next subject, which is the 1958 defection of Su Heng that you mentioned. When your uncle-in-law, Su Heng, defected from the party in 1958, did you immediately become the acting deputy secretary of the party, or were you not appointed to that position until the 1960 Congress? ឬក៏លោកមិនត្រូវបានតែងតាំងរហូតទៅដល់សន្និបាតបកលើកទី1នៅក្នុងឆ្នាំ1961 សូមគោរពលោកប្រធានតាមខ្ញុំចាំស៊ូហេងមិនមែនផ្ដាច់ខ្លួនឆ្នាំ1958ទេគឺឆ្នាំ1959ទេដែលស៊ូហេងផ្ដាច់ខ្លួននោះហើយពេលនោះក៏មិនតាន់មានចាត់តាំងជាលេខាបកអីចំនួនទេនៅធ្វើការជាធម្មតាមានតែលោកតាទូសមុនកើតជាអនុតាមខ្ញុំចាំពីព្រោះអានេះខ្ញុំសូមជម្រាបឲ្យការពិតចុះខ្ញុំមិនដឹងគេចាត់តាំងពីណាអីមកពីណាទេគឺខាងវៀតណាមទេគេខាងវៀតណាមទេគេអ្នកចាត់តាំងហើយយោមកឲ្យចូលមកក្នុងប្រសពខ្មែរហើយយើងខ្ញុំគន់ទៅទទួលស្គាល់ថាអូប្រហែលជាស៊ូហេងហើយលេខាប្រហែលជាលោកតាហើយពីព្រោះចាស់ទុំដូច្នោះបាក់ខ្លួនឯងហ្នឹងក៏មិនដឹងជាអ្នកណាលេខាអ្នកណាជាអនុលេខាក៏ប៉ុន្តែការស្មានទៅវាឃើញអញ្ចឹងដូច្នោះដល់ស៊ូហេងនេះមានការតំណះខាងទស្សនៈសំណះយ៉ាងម៉េចបានជាសុភេងចែងមួយគ្មានលុយកូនចៅរៀនសូត្រអត់មានលុយជីវភាព2សុភេងខ្លាចត្រូវចាប់3តាកតងជាមួយគ្រូតាកតងជាមួយលន់នល់ហើយមានការជជែកជាមួយខ្ញុំដែរស៊ូហេងថាពេលណាសភាពការលំបាកយើងត្រូវក្រាបសិនយើងត្រូវអោនសិនកុំធ្វើអីនៅស្ងៀមសងំសោកខ្ញុំថាមិនត្រូវទេពេលណាសភាពការលំបាកយើងកាន់តែត្រូវខំធ្វើការឲ្យខ្លាំងឡើងដើម្បីកុំឲ្យបកជនបាត់ស្មារតី
នេះមានការតំណះគ្នាខាងទស្សនៈគោលជំហរជាមួយខ្ញុំដែរនេះខ្ញុំសូមជម្រាបការពិតទោះបីជាបងប្អូនក៏ដោយពីព្រោះនេះរឿងប៉ាមិនមែនរឿងបងប្អូនឯណាI understand from your answer then that it was not until the 1960 Congress that you were appointed Deputy Secretary of the party. Is that correct? របស់លោកតឆ្នាំ1960ទើបលោកបានត្រូវបានគេតែងតាំងជាលេខាអនុលេខារបស់បកតើមែនដែរឬទេឆ្នាំមែនGoing back again to the document IS 20.28, in this document you are quoted as saying that following Suhang's defection, quote, I was in charge of all contacts with the rural areas, while Salat Sar was in charge of the cities and the east, end of quote. And then you go on to add,quote, Tu Samut was not useful because he was old and not so knowledgeable. Therefore, there were only Salat Sar and me. And for the record, this is contained in both the handwritten notes, D366/7.1.410 at Khmer 000-62306-07, English ERN 00716-419, French ERN 00721-004, as well as in IS 20.28 at Khmer ERN 00078191-78192.ឯកសារនេះគឺមានលេខ ERN 00162-0071-64-69 ជាភាសាអង់គ្លេសនិង0721-0104. ឯកសារជាលេខ ERN គឺ00178-191-84-6. លោកនួនជាខ្ញុំចង់សួរថាហេតុអ្វីបានជានៅពេលនោះលោកនិយាយថាទូសពតធ្វើអត់ធ្វើអីកើតក្នុងការជជែកពិភាក្សាគាត់មិនសូវយល់ដឹងអ្វីទេនៅពេលដែលលោកនិយាយជាមួយនឹងខំងុនមេធាវីខ្ញុំសូមជំទាស់សារជាថ្មីសំណួរដែលសួរនេះមិនដឹងថាកូនក្តីរបស់ខ្ញុំនិយាយឬក៏មិននិយាយនោះទេយើងក៏មិនដឹងថាសេចក្តីប្រកាសនេះវាត្រឹមត្រូវឬក៏មិនត្រឹមត្រូវហើយក៏មិនដឹងថាវាជាការលើកឡើងរបស់កូនក្តីរបស់ខ្ញុំឬទេដូច្នេះស្ថាបនិកក៏ដែលសួរឲ្យបានជាក់លាក់ជាមួយនឹងស្ថាបនិកតើលោកចាំដែរទេលោកនួនជាថាលោកបានប្រាប់នៅណាគេមិនអ្នកឬប្រាប់គេថាលោកទូសមុទ្រនោះគឺគាត់មិនអត់សូវយល់អ្វីផងសូមជម្រាបគោរពលោកប្រធានខ្ញុំនេះមិនមែននិយាយថាលោកតាទូសមុទ្រនោះគាត់មិនដឹងអីនោះទេខ្ញុំអត់ដែលប្រើពាក្យអីចឹងទេព្រោះខ្ញុំគោរពគាត់គាត់ជាចាស់ទុំខ្ញុំនិយាយថាចំពោះសភាពការនៅទីក្រុងភ្នំពេញលោកតាគាត់មិនសូវយល់ទេដូច្នោះបានជាបកលភារកិច្ចឲ្យសលុតសនេះទទួលភារកិច្ចស៊ើបពិនិត្យក្តាប់សភាពការនៅភ្នំពេញក៏ប៉ុន្តែខ្ញុំយើងទាំងអស់គ្នាបកិច្ចជនទាំងអស់គ្នាគោរពនៅសិលធម៌បដិវត្តនៅគុណធម៌បដិវត្តនៅចរិយាធម៌បដិវត្តរបស់លោកតាទូសមុនក៏ប៉ុន្តែពិតមែនហើយពីព្រោះគាត់កាលនោះគាត់នៅខាងវៀតណាមខាងត្បូងហ្នឹងគាត់មួយគាត់មានតន់យល់សភាពការនៅភ្នំពេញយ៉ាងម៉េចយ៉ាងម៉េចគាត់មិនយល់ទេអានេះខ្ញុំនិយាយប្រាប់ទាំងអស់គ្នាថាយើងត្រូវជួយគឺបញ្យល់សភាពការគាត់
បើមិនអញ្ចឹងទេណាលោកតាក៏មិនយល់សភាពការទេហើយខ្ញុំនិយាយឲ្យត្រង់ពេលនោះបើគ្មានលោកតាទូសមុទ្រជាចាស់ទុំដើម្បីពង្រួបពង្រួមសាមគ្គីបកសម្ងាត់ហើយនឹងក្រុមប្រជាជនក៏បែកបាក់គ្នាអស់ហើយក៏ប៉ុន្តែលោកតាទូសមុទ្រនេះកាត់ជាបង្គោលមួយសម្រាប់ពង្រួបពង្រួមក្រុមប្រជាជនដែលចេញចំហនឹងបកដែលធ្វើការសម្ងាត់នៅទីក្រុងភ្នំពេញទាំងខ្ញុំក្តីទាំងមីម៉ាន់ទាំងមីទាំងកណ្ដោមានមីម៉ាន់ដែរមីម៉ាន់សលុតសអ្នកណាក៏គោរពនៅគុណធម៌សិលធម៌របស់លោកតាទូសមុទ្រដែរក៏ប៉ុន្តែជាទស្សនៈសភាពការជាអីអីក៏មិនក្តាប់មិនតានបានទេអានេះមានការពិតអញ្ចឹងThank you. And referring to another statement from IS 20.28, which is at Khmer ERN 78190, English ERN 184660, and French ERN 596183, there is a statement indicated as follows, that at the time, your party leadership did not have strategic or tactical lines, and so you were working on rebuilding the forces, especially rural forces. And it is indicated that you contacted two people in each province of Battambang, Kampong Chnang, Takao, Kokong, Svayreang, Preveng, and Kampong Cham to help rearrange the party branches. My question is, as the person who is responsible for rural contacts with the rural areas, as you've already testified, how did you select the people in each of those regions who would be asked to help rebuild party branches? ដូច្នោះខ្ញុំឆ្លើយចំណាមិនអស់សំណួរខ្ញុំសូមគោរពលោកប្រធានកាលនោះតាមខ្ញុំចាំតាកតងកម្មាភិបាលចាស់ចាស់ដែលនៅល្អក្រោយពីកិច្ចព្រមព្រៀងអានេះត្រូវនិយាយក្រោយពីកិច្ចព្រមព្រៀងសូណែវក្រោយពីកិច្ចព្រមព្រៀងសូណែវហើយមានការបង្ក្រាបរាតត្បាតខ្លាំងណាស់ដូច្នោះអ្នកតស៊ូសម័យនឹងហៅថាខ្មែរវៀតមីងនោះនៅតែក្នុងព្រៃហើយខ្លះរត់ពីខេត្តមួយទៅខេត្តមួយឯខាងអ្នកដែលខ្ញុំតាកតងខ្ញុំមិនបានតាកតងច្រើនខេត្តដូចជាលោកមានប្រសាទេខ្ញុំតេតួងបានខាងពាយប់គឺមូលសម្បត្តិតេតួងខាងកំពង់ឆ្នាំងគឺម៉ាម៉ងតេតួងខាងនិរដីគឺតាមុកនៅល្អកាត់នៅល្អកាត់កាត់អាឈើលក់នៅក្នុងព្រៃទេមិនហ៊ានចេញក្រៅទេនៅបូពាតាកតងបានសូភមប្រុសសូភមនេះកាត់មកធ្វើកម្មករសំណង់នៅភ្នំពេញឯនៅកន្លែងទៀតទៀតតាកតងមកក្រោយទៀតនេះខ្ញុំក៏មិនសូវចាំដែរពីព្រោះអ្នកដែលតាកតងបានចាស់នេះគេទៅតាកតងតទៅទៀតមកតទៅទៀតមិនមែនខ្ញុំជាអ្នកទៅតាកតងទេដូចជាខាងស្វាយដូចជាខាងកចេះខាងស្ទឹងត្រែងឯនេះខ្ញុំមិនដែរស្គាល់ខ្ញុំមិនសូវស្គាល់ទេនេះខ្ញុំសូមជម្រាបព្រោះខ្ញុំម្នាក់ឯងខ្ញុំទៅតេកទងស្គាល់ឯណាអោះ
My question, Mr. Nunche, is you've indicated a couple of times already that there were two existing branches of the party, the two places you just referred to, which was Tamok's branch or base in the southwest zone in Dakeo, and Mamang's base in Kampong Chenang. My question is, what did you do to rebuild the party bases in other regions? ឬក៏សាខារបស់បាក់នៅតំបន់ផ្សេងផ្សេងទៀតនោះបាទខ្ញុំសូមជម្រាបឲ្យច្បាស់សូមគោរពលោកប្រធានសាខាបាក់កាលនោះនៅសល់2មែនគឺមួយសាខាបាក់នៅកំពង់នៅណានិរដីសាខាបាក់ឃុំត្រាំកក់ឯមួយទៀតនៅកំពង់ឆ្នាំងសាខាបាក់ឃុំពីមមាន3នាក់ក្នុងការរៀបចំសាខាបាក់ឡើងវិញនេះគឺតាក់ទងជាមួយអ្នកដែលគេចាស់ទុំពីដើមនោះដែលនៅល្អដូចជាម៉ាម៉ងក៏នៅល្អតាមកពេលមានតែកាត់កាចបន្តិចមាត់កអីក៏ប៉ុន្តែកាត់ស្មោះត្រង់បកលកាងារអីទៅក៏ធ្វើភ្លាមឯការរៀបចំបាក់មិនមែនរៀបចំបាក់ភ្លាមទេត្រូវរៀបចំបណ្ដាបណ្ដាតាំងពីចាត់តាំងជាសមាគមស្រូវចាត់តាំងជាសមាគមរក្សាជំងឺចាត់តាំងជាសមាគមបវះដៃចាត់តាំងជាសមាគមរៀនសូត្រជួយគ្នាទៅវិញទៅមកហើយចាត់តាំងជាសមាគមដុតខ្មោចពីព្រោះសត្វក្រក្រដូច្នោះចាត់តាំងតាំងពីតូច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 ទៅអញ្ចឹងទៅបានទៅជាប្រមូលរៀបចំអ្នកណាដែលល្អដែលសកម្មរៀបចំឲ្យចូលឲ្យចូលចុចជាសមាជិកបកបណ្ដាបណ្ដាទៅអានេះខ្ញុំសូមជម្រាបអំពីដំណើរនៃការរៀបចំបកមិនមែនដាក់ព្រៀមទៅចាប់បកបញ្ចូលដាក់បញ្ចូលទេរៀបចំតាំងពីតូចតូចទៅដូចខ្ញុំជម្រាបអញ្ចឹងតាំងពីសមាគមស្រូវតាំងពីអីអីឡើងទៅសមាគមជួយសង្គ្រោះគ្នាទៅវិញទៅមកសមាគមអីអីទៅLet me ask you this, Mr. Nunche. Phim Commune was in Kampong Tralak District in Kampong Chenang Province. Is that correct? Phim, nơi nông khai Kampong Chenang, ta bắt đầu trong tới đại đội. Tốt khum ấy. Tốt Kampong Tralak. Khum ấy. I'm asking about the district that Phim Commune was in. So, Ampi Khum Kim. Khum Kim Duy Khmien De Khum Rup Rup Thien. Khum Nai Ska Khum Kim. Khum Piem Mien. And what district was that located in? បាទអញ្ចឹងតើឃុំហ្នឹងគឺនៅក្នុងស្រុកអីដែរថាបញ្ញាសួរបាទឃុំពីមសង្គរុបរិយសង្គរុបរុបធានឃុំពីមនៅក្នុងស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងDid that remain one of the party's strong bases through the 1960s and 1970s? បាក់ដ៏រឹងមាំមួយរហូតមកដល់ទសវត្សរ៍ទី60និងទសវត្សរ៍ទី70តើមែនដែរឬទេ?សាខាបាក់នោះនៅរឹងប៉ឹងក៏ប៉ុន្តែមិនមែនរឹងប៉ឹងណាស់ណាទេ។ពីព្រោះសភាពការវាចុបោកវាចុបល់ដូច្នោះក៏ប៉ុន្តែបើប្រៀបធៀបនឹងសាខាបាក់ដែលវារលាយណា
សាខាឃុំពីមនឹងវានៅល្អជាងគេពីព្រោះអ្នកដឹកនាំគឺម៉ាម៉ងកាត់ជាអ្នកដឹកនាំមួយត្រឹមត្រូវអ្នកដឹកនាំដែលល្អដូច្នោះកាត់មានឥទ្ធិពលនៅក្នុងប្រជាជនក្នុងឃុំនឹងទាំងមូលហើយក៏មានឥទ្ធិពលនៅក្នុងសមាជិកបកនឹងដែរគេគោរពរាប់អានកាត់ព្រោះកាត់ជាអ្នកតស៊ូចាស់នៅស៊ូត្រាំលំបាកវេទនាមិនដែលបានជួបប្រពន្ធកូនទេដេកតែព្រៃទេកាត់បាននិយាយប្រាប់ខ្ញុំថាថ្ងៃមួយកាត់បានទៅនៅផ្ទះគេអ្នកក្រមួយហើយកាត់ឬសោមាត់ប្រពន្ធកាត់ទៅរស់ខ្ចីស្រូវគេកាត់ហែកអញ្ចឹងមើលឃើញប្រពន្ធកាត់ទូលអង្ទូលកញ្ជើទៅទៅរស់ខ្ចីគេកាត់សឹងស្រក់ទឹកភ្នែកក៏ប៉ុន្តែនាទីរបស់ប៉ាមិនដឹងធ្វើម៉េចស៊ូអត់ធ្មត់ទៅនេះរហូតដល់ប្រពន្ធហ្នឹងអរគុណលោកភញ្ញាអរគុណលោកនុនជាឥឡូវនេះដល់ពេលសំលមមនឹងសម្រាប់ពិសាហាថ្ងៃត្រង់ហើយនៅពេលនេះដូច្នេះអង្គជំនះប្រកាសសម្រាប់ដើម្បីពិសាថ្ងៃត្រង់ចាប់ពីពេលនេះទៅរហូតដល់ម៉ោង1និង30នាទីរសៀលនឹងសូមអញ្ជើញចូលវិញដូច្នេះភិក្ខុនិងសាធារណជនជ្រាបហើយអនុរៈមន្ទីរឃុំឃាំងឲ្យនាំជនទៅចោតទៅកាន់បន្ទប់ខាងក្រោមហើយនឹងឲ្យនាំខ្លួនគាត់មកកាន់សាលសមនាការវិញនៅរសៀលនេះឲ្យបានមុនម៉ោង3ម៉ោង1និង30នាទីជាកំណត់សូមអញ្ជើញសម្រាប់ចុះ